សូមពលរដ្ឋកុំព្រួយបារម្ភកម្លាំងនគរបាលរាជធានីភ្នំពេញបដិញ្ញាធានាការពារសុខសុវត្ថិភាពសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ឯកឧត្តមអូដំស្នៃឯកជនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ក៏មានការព្រួយបារម្ភរឿងក្រមជលនិយមដែលប៉ុនប៉ងប្រមូលផ្ដុំគ្នាផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ខណៈកម្លាំងនគរបាលរាជធានីភ្នំពេញត្រៀមរួចរាល់ហើយដើម្បីបង្ក្រាបរាល់អំពើល្មើសច្បាប់ទាំងឡាយសារអំពាវនាវដល់ពលរដ្ឋរបស់ឯកឧត្តមអូដំស្នៃឯកជនរិនធ្វើឡើងនៅរសៀលថ្ងៃទី16ខែសីហាឆ្នាំ2024ក្នុងឱកាសត្រួតពិនិត្យកម្លាំងនគរបាលរាជធានីភ្នំពេញដោយផ្ទាល់ដែលត្រៀមដើម្បីបង្ការទប់ស្កាត់និងឈានដល់បង្ក្រាបក្រុមជ្រុលនិយមទាំងឡាយដែលប៉ុនប៉ងធ្វើបាតកម្មដោយខុសច្បាប់អូដំស្នៃឯកជនរិនបានអះអាងថាថ្ងៃនេះស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញបញ្ចេញកម្លាំងជាង 1,000 នាក់ស្មើប្រមាណ 50% នៃកម្លាំងសរុបដើម្បីត្រៀមអន្តរាគមដូច្នេះហើយសូមប្រជាពលរដ្ឋទាំងអស់ពិសេសអ្នកនៅរាជធានីភ្នំពេញក៏មានការព្រួយបារម្ភអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញរូបនេះបានសង្កត់ធ្ងន់ថាកម្លាំងនគរបាលមានកាតព្វកិច្ចធានានៃរាសាសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមហើយគោរពជំហររបស់កម្លាំងនគរបាលជាតិគឺគ្រប់គ្រងរាជរដ្ឋាភិបាលនិងកម្ចាត់ក្រុមប្រឆាំងជ្រុលនិយមផងដែរបន្តទៀតថាគោលបំណងល្បិចកលរបស់ក្រមជ្រុលនិយមមួយក្តាប់តូចដើម្បីប្រម៉ែប្រមូលកម្លាំងធ្វើកតកម្មនោះជាអំពើខុសច្បាប់ធ្ងន់ធ្ងរដែលកម្លាំងនគរបាលជាតិមិនអនុញ្ញាតដាច់ខាតកម្លាំងក៏ត្រៀមរួចរាល់ដើម្បីបង្ក្រាបក្រមជ្រុលនិយមដែលប៉ុនប៉ងប្រមូលផ្ដុំដោយខុសច្បាប់នៅថ្ងៃទី18ខែសីហាឬថ្ងៃបន្តទៀតឯកឧត្តមអូដំស្នៃឯកជនរិនក៏បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋដែលត្រូវធ្វើដំណើរឆ្លងកាត់ឬចេញចូលរាជធានីភ្នំពេញគឺអាចធ្វើដំណើរតាមធម្មតាពលគឺមិនមានការបិទផ្លូវចេញចូលនោះឡើយដូច្នេះសូមកុំមានការយួរច្រឡំម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក